ពោចចត់ខ្លាំងណាស់បរិមិធិញត្រូវបានគេបាញ់ប្លន់យកលុយអស់30ម៉ឺនរៀលបណ្ដាលឲ្យរងរបួសធ្ងន់បងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះមានករណីប្លន់ដែលកើតមានឡើងក្រាន់ត្រឹមតែលុយ30ម៉ឺនរៀលតែប៉ុណ្ណោះគឺបណ្ដាលឲ្យហ៊ានលើកំភ្លើងបាញ់ទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់ពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរមួយរយៈចុងក្រោយរឿងរ៉ាវដែលកើតមានឡើង រពានជាមួយនឹងការលួចប្លន់តែងតែកើតឡើងរឿយៗជាពិសេសទោះបីជាសមត្ថកិច្ច local បានខិតខំធ្វើការបង្ក្រាបដោយភ្លៀងរលឹមប៉ុន្តែសកម្មភាពនេះហាក់បីដូចជានៅតែកើតមានអត់តាន់ឈប់ឈរនៅឡើយទេបញ្ហានេះក៏ស្នើសុំបងប្អូនមេត្តាប្រងប្រយ័ត្នឲ្យបានខ្ពួរមិនថាតែលួចច្រានឬលួចតិចត្រឹមតែ30ម៉ឺនរៀលក៏ត្រូវបានគេប្លន់ដែរហើយប្លន់មិនមែនធម្មតាគឺប្រើប្រាស់កំភ្លើងនៅក្នុងការប្លន់ ដូចនោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតគ្មានពាក្យអ្វីដែលស្ដីក្រៅតែពីនិយាយថាហួចចិត្ត30ម៉ឺនដៀលខ្លក់សោះក៏បរិភរម្នាក់ហ៊ានលើកដៃបាញ់ទៅលើជនដងគ្រួដើម្បីយកលុយនោះដែរករណីនេះកើតមានឡើងនៅខេត្តបន្ទាយមានជ័យដែលមានករណីបាញ់พลន់ទៅលើបរិភរម្នាក់ ដែលយកលុយអស់300000រៀលបੰដាលឲ្យជន់ក្នុងគ្រួងរងរបូតធងន់ដែលត្រូវក្រាត់លួបញ្ជូនទៅកាន់មន្ទីរ8បង្ឯកក្រុងប៉ោយប៉ែតក៏បានលាចាក់លោកនេះទៅដោយសារតែលុយ300000រៀលហេតុការខាងលើនេះបានបង្កឲ្យមានការផ្ចាប់អាកើតមានឡើងនៅវិលាម៉ោង10យប់កាលពីថ្ងៃទី29ខែមីនាឆ្នាំ2024នៅចន្លោះផ្លូវលេខ9នៅលេខ10ស្ថិតនៅក្នុងភូមិទួលប្រាសាទឃុំទួលពងរ នឹងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យករណីផ្លន់នេះបើយោងទៅតាមការបញ្ជាក់របស់លោករដ្ឋសេនីឯកប៊ែនសំអាតជាអធិការនគរបាលស្រុកម៉ាឡៃលោកបានឲ្យដឹងថាជនរងគ្រោះដែលលាចាស់លោកនេះមានឈ្មោះថាឌីសៀងហៃពិតប្រសអាយុ43ឆ្នាំរស់នៅក្នុងភូមិឃុំកាត់ខាងលើលោកបានបញ្ជាក់ថាជនសងសាយដែលត្រូវបានបាញ់ជនរងគ្រោះម្ញ៉េះមួយគ្រាប់បណ្ដាលឲ្យ រោងរបួសធ្ងន់នឹងត្រូវបានបាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅកាន់មន្ទីរពេទ្យ8បងឯកនៃស្រុកម៉ាឡៃដែលសារតែជនរងគ្រោះគឺរោងរបួសចំគន្លែង ស្ថិតខាងក្រោមនិងនៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយរហូតដល់ចុងក្រោយត្រូវបានលាចាកโลกនេះទាំងគួរឲ្យអាសូរចោលប្រពន្ធចោលកូនដោយសារតែលុយ30ម៉ឺនរៀលលោកវរៈស្នេយឯកប៊ែនសំអាតលោកបានបញ្ជាក់ថាក្រ ாய் ពេលដែលមានករណីបាញ់ជនក្នុងครัวបណ្ដាលឲ្យលាចាកโลกនេះក៏បញ្ជូនទៅកាន់មន្ទីរពេទ្យ ហើយកម្លាំងនគរបាលជំនាញស្រុកម៉ាឡៃបានចុះធ្វើការសើបអង្កេតស្រាវជ្រាវនឹងករណីប្លន់យកលុយ30ម៉ឺនរៀលនេះគឺជនសង្ស័យប្របប្រាស់អាវុធកាយច្នៃដែលបាញ់ទៅលើជនរងគ្រោះ នៅពេលដែលប្រឡំនៅប្រតាយប្រតបគ្នានឹងយកលួយពីជនដងគ្រោះក្រោយពេលដែលកើតហេតុសមាជិកគម្ពុងតែសើបអង្កេតជាន្តរតដល់នៃការរណៃខាត់ខ្លួនជនបង្កហេតុដើម្បីយកមកអនុវត្តទោទ័ណ្ឌតាមផ្លូវច្បាប់ជាមួយនឹងករណីបាញ់នេះដូច្នោះព័ត៌មាននេះមានប្រណង់ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like